ៅអាវគេឲ្យដាក់កបោបកាន់អីចឹងទៅសុបួលកប៉ៅខោគឺអត់ដាក់ដោយសារមានរូបស្ដាច់របស់គេដល់ឡាយដូចខ្មែរយើងមិនដែរណាពេលខ្លះយើងហាក់ដូចជាមិនសប្បាយចិត្តសោះជាមួយនឹងការចាយវាយនៅពេលបច្ចុប្បន្ននេះបាទនៅតាមបណ្ដាហាងអីមួយចំនួនកន្លងមកក្រសួងពាក់ព័ន្ធធ្លាប់ចេញសេចក្តីប្រកាសដែរថាឲ្យចាយលុយរៀលបែបនេះបិទអាដេញដែលតម្លៃជាលុយរៀលអីចឹងទៅក៏ប៉ុន្តែធៀបពិតហ្នឹងគឺអត់មានអាដេញដែលមានន័យថាការអនុវត្តបានមកចំអិនកំពឹសពេលខ្លះគឺប្រហែលអញ្ចឹងសំណូមពរទៅដល់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារជាតិនៃកម្ពុជាលោកគិតឡើងវិញជាមួយនឹងការចាយប្រាក់រៀលឲ្យមានវិសាលភាពទូលំទូលាយនៅក្នុងស្រុកខ្មែរបញ្ជាក់នៃការចាយលុយដតីបាទបញ្ជាក់នៃការចាយលុយដតីសំណូមពរដល់អង្គភាពប្រជាពលពុករលួយសំណូមពរទៅដល់នៃក្រសួងមហាផ្ទៃសូមពិនិត្យឡើងវិញទៅលើបុគ្គលរូបនេះដែលកំពុងតែបង្ហាញរូបនេះអើតកមើលលុយនេះបាទលោកយាយពាក់សាក់4កន្លះនេះគាត់ជាមន្ត្រីធ្វើលិខិតឆ្លងដែនក៏ប៉ុន្តែគឺគាត់មិនទទួលប្រាក់រៀលពីបងប្អូនប្រជាប្រដ្ឋដែលទៅធ្វើលិខិតឆ្លងដែននោះទេនៅពេលដែលគេធ្វើការស៊ូនោមគឺគាត់មិនទទួលដំបូងឡើយគាត់ទទួលក៏គេឧបមាប្រហែលជាថាអស់100ដុល្លារអញ្ចឹងហើយបានគ្នាឲ្យ400,000គាត់យក420,000បានយកបាទដល់តែគេនិយាយអីណានេះបន្តិចទៅដូរដុល្លារខ្ញុំបាទដូរមិនបានបាច់យកខ្ញុំអត់យកអេទៅអញ្ចេះវិញបាទអញ្ចឹងសូមទូរទស្សនិកជនមេត្តាជួយแชร์បាទជួយแชร์ឲ្យក្រសួងសម័យពាក់ព័ន្ធលោកបានឃើញផងមើលអំពីលោកជ័យសាក់4កន្លះនេះបាទដែលជាមន្ត្រីធ្វើអត្តសញ្ញាណប័ណ្ណនេះបាទធ្វើលិខិតឆ្លងដែននេះបាទអធិស្ឋានណាធ្វើលិខិតឆ្លងដែនដែលគាត់បដិសេធនៅក្នុងការទទួលប្រាក់រៀលដោយសារតែឲ្យប្រាក់រៀលទៅមិនឲ្យខ្ទុយបាទនេះគឺជាចំណុចអសកម្មហើយនៅក្នុងស្រុកខ្មែរចុះហេតុអីបានជាស្ថាប័នប្រឆាំងអំពើពុករលួយលោកមើលផងនេះតាកតងទៅនឹងចំណុចហ្នឹងមើលផងមើលវាយ៉ាងម៉េចទៅវិញអស់លោកហើយបើនៅតែបែបនេះហិនហោចអស់ហើយធនធានបាទកើតថាធនធានមនុស្សឬក៏ក្រមសីលធម៌វិជ្ជាជីវៈរបស់មន្ត្រីគឺថាខ្ទេចខ្ទីអស់គ្មានសល់ណាខ្ទេចខ្ទីអស់គ្មានសល់បាទដោយសារអីមានមន្ត្រីបែបបាទកើតថាគ្មានសីលធម៌ទស្សនៈខ្មែរយើងពីមុនលើកឡើងមិនថាត្រីមកកត្រតែស្អុយមួយស្អុយទាំងអស់អត់ទេបាទស្អុយមួយគឺស្អុយតែមួយនឹងបានហើយកុំនាំឲ្យគេស្អុយអញ្ចឹងបញ្ជាក់នៃការនាំគេស្អុយគិតម៉េចដកចេញកវាត់ចោលតែម្ដងបាទអត់មានទុកនៅក្នុងជួរមន្ត្រីរដ្ឋាភិបាលអីទៀតទេអត់មានទុកក្នុងជួរមន្ត្រីនគរបាលជាតិអីទៀតទេបាទពីព្រោះនេះកំហុសនេះបើនិយាយមែនតើគឺជាកំហុសដ៏ធំជាទីបំផុតដែលហ៊ានប្រមាថមាកងាយទៅលើប្រាក់រៀលដែលជាអត្តសញ្ញាណជាតិបាទអញ្ចឹងគួរកុំទុកមន្ត្រីបែបនេះអីបាទមន្ត្រីក្របលពៅមន្ត្រីពុករលួយកុំទុកឲ្យសោះបាទយើងមកចំណករណីនេះត្រឹមតែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍